រដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបាទគឺលោកបាទគឺលោកឡាងអំពីគុណតម្លៃកីឡានៅចម្ពោះមុខបាទគឺមិត្តអាស៊ានយើល។ ឯកឧត្តមបណ្ឌិតសភាចាហុងជុនអរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានអញ្ជើញជាអធិបតីក្នុងពិធីបើកសិក្ខាសាលាស្តីពីកីឡាក្នុងការបង្កើនតំរង់កម្សាន្តតាមរយៈសកម្មភាពកីឡានៅក្នុងបੰដាប្រទេសអាស៊ាននៅព្រឹកថ្ងៃពុធទី10ខែសីហាឆ្នាំ2022នៅសន្តិការសុខារាជធានីភ្នំពេញនៅចំពោះមុខថ្នាក់ដឹកនាំជាន់ខ្ពស់ក្នុងស្ថាប័នក្រសួងអប់រំនិងមត្តអាស៊ានដែលបានអញ្ជើញមកចូលរួមក្នុងសិក្ខាសាលានេះឯកឧត្តមរដ្ឋមន្ត្រីក្រសួងអប់រំបានមានប្រសាសន៍ សមាជិកទាំងអស់នៅក្នុងសង្គមដ៏ជឿនលឿននេះកេឡាបានរៀនឲ្យយើងស្គាល់ពីគុណតម្លៃនិងចេះគោរពវិន័យហើយយើងមានសមាត្ថភាពខ្ពស់ក្នុងការអន្តងចិត្តមនុស្សរាប់លានអ្នកនៅលើផែនដីដោយមិនគិតពីភេទអាយុភាសាវណ្ណៈសង្គមទីតាំងភូមិសាស្ត្រឬសាសនានិងវប្បធម៌ឡើយលើពីនេះទៅទៀតកេឡាអាចបំកើតអារម្មណ៍រំភើបនិងសប្បាយរីករាយដល់អ្នកលេងកេឡាដោយអ្នកផ្សារភ្ជាប់ខ្លួនជាមួយគ្នារំលែងតែទទួលបានសុខភាពផ្លូវកាយផ្លូវចិត្តអាចសម្រភខ្លួនជាមួយសង្គមខាងក្រៅបានយ៉ាងឆាប់រហ័សជួយឲ្យយើងមានភាពឆ្លៀសវៃរហ័សរហួននិយាយរួមកេឡាពិតជាដាល់ទុន ពីដ៏សំខាន់សម្រាប់មនុស្សគ្រប់រូបហើយវាក៏ប្រៀបបានទៅនឹងអសត់ដ៏សក្តិសិទ្ធសម្រាប់មនុស្សជាតិយើងផងដែរឯកឧត្តមបានបន្តទៀតថាអ្នកវិទ្យាសាស្ត្របានសិក្សាស្រាវជ្រាវឃើញថាការចូលរួមក្នុងសកម្មភាពកីឡានិងផ្សារភ្ជាប់គូក្បាលរបស់មនុស្សយើងជាមួយនឹងភាពវិជ្ជមានហើយវាពិតជាផ្តល់ផលប្រយោជន៍យ៉ាងច្រើនដល់សុខភាពផ្លូវកាយនិងផ្លូវចិត្តហេតុនេះហើយតើប្រទេសអាស៊ានទាំងអស់បានរួមរំសាមគ្គីគ្នាដើម្បីអភិវឌ្ឍកីឡាក្នុងតំបន់ឲ្យកាន់តែល្អប្រសើរឡើងទន្ទឹមនឹងនេះ ឯកឧត្តមរដ្ឋសភាជាសង្ឃឹមថាមិត្តអាស៊ាននឹងរួមគ្នាបងកើតព្រឹត្តិការណ៍កីឡាខ្នាតតំបន់នៅបានច្រើនហើយរួមគ្នាធ្វើឲ្យកីឡាស៊ីហ្គេមដែលជាព្រឹត្តិការណ៍កីឡាដ៏ធំប្រចាំតំបន់អាស៊ានកាន់តែរឹងមាំនិងមានភាពប្រសាឡើងខ្លាំងទៅខ្លាំងទៅពីមួយលើកទៅមួយលើកសូមបញ្ជាក់ថាក្រសួងអប់រំយុវជននិងកីឡាបានរៀបចំសិក្ខាសាលាចំនួន2ជប់គ្នាលើវិធីនីភ្នំពេញចាប់ពីថ្ងៃទី8ដល់ថ្ងៃទី11ខែសីហាឆ្នាំ2022ដោយសិក្ខាសាលាទី1ស្ដីពីការអភិរក្សកីឡាប្រពៃណីបុរាណសម្រាប់ប្រទេសនៅក្នុងតំបន់អាស៊ាននិងសិក្ខាសាលាទី2 ស្ដីពីកិច្ចឡានឹងការបង្កើតតំបន់កម្សាន្តតាមរយៈសកម្មភាពកម្ឡាក្នុងបណ្ដាប្រទេសអាស៊ានក្រោមការចូលរួមពីសំណាក់មន្ត្រីអប់រំនៅកម្ពុជាជន់ខ្ពស់មកពីបណ្ដាប្រទេសសមាជិកអាស៊ាន។លោកលំខានជួបក្នុងខ្លួនធ្វើឲ្យស្រួយខ្លួនទិសភិរមជាបន្ទយអាការប្រាសាទដោយព្រីស្រឡាញ់ពិត